បាទជំរាបសួរទូរទស្សនិកជនជាទីមេត្រីបាទសូមស្វាគមន៍មកកាន់កម្មវិធីជួបជាមួយនឹងខ្មែរ TV ในសប្តាហ៍នេះបាទកាលពីសប្តាហ៍មុនយើងបានពិភាក្សាអំពីរឿងច្បាប់នៅប្រទេសអាមេរិកបាទហើយនឹងសាខានៃបង្កើតច្បាប់ហើយនឹងអនុវត្តច្បាប់ហើយនឹងកាត់ក្តីច្បាប់បាទហើយច្បាប់ហ្នឹងគឺថារៀងរបៀបរៀងស្មុគស្មាញបន្តិចក៏ប៉ុន្តែបើសិនជាយើងយកចិត្តទុកដាក់ស្ដាប់ទៅយើងនឹងយល់ច្រើនបាទហើយថ្ងៃនេះយើងនឹងបន្តការពិភាក្សាហ្នឹងជាមួយនឹងមេធាវី Civil មេធាវី Mark Coleman ហើយយើងអរគុណដល់បងឆាលសុង Laura Sound ហើយនឹង Mark Coleman ដែលបានចំណាយពេលដ៏មានតម្លៃមកចូលរួមធ្វើកម្មវិធីនេះជាមួយនឹងយើងខ្ញុំបាទហើយដូច្នេះសូមអបាយអារម្មណ៍ទូទៅជនមកជួបជាមួយនឹងអ្នកដែលពិភាក្សាទាំង3អ្នករបស់យើងជាបន្តទៅទៀតបាទMark, last week we spoke a lot about the law, about the branch of the government. Oh, សំទោសខ្ញុំច្រឡំទៅជានិយាយអង់គ្លេសវិញបាទកាលពីអាទិត្យមុនយើងបាននិយាយអំពីរឿងច្បាប់ហើយនឹងសាខារបស់ច្បាប់ហើយនឹងការបោះឆ្នោតនៅរដ្ឋ Georgia ប៉ុន្តែយើងអត់ទាន់ចប់ទេយើងចង់ឲ្យ Mark ហ្នឹងបន្តការចម្លើយរបស់គាត់ហ្នឹងតទៅទៀតនៅហេតុដែលកើតឡើងកាលពីខែ1ថ្ងៃទី6នៅឆ្នាំ2021ខាងមុខនេះព្រោះរឿងហ្នឹងវាកើតឡើងមកច្រើនតាំងពីតាមឥឡូវនេះគាត់តាក់ទងទៅដល់ state Georgia ទៀតហើយបាទហើយចង់ឲ្យគាត់បន្តនៅចម្លើយរបស់គាត់នឹងតទៅទៀតបាទសូមអញ្ជើញចាសូមអរគុណលោកពូហើយជំរាបសួរអ៊ំហើយអ្នកទាំងអស់គ្នានេះខ្ញុំមានកិត្តិយសណាស់ដែលបានចូលមករួមនេះជាថ្នាក់ Civil ដែលនាងខ្ញុំរៀបចំនៅ MAYE Center ជាសហគមន៍ MAYE Center ដើម្បីបរិញ្ញាប្រជាជនខ្មែរយើងខាង Civil ហើយអ្វីគេហៅថាជាអំណាចសម្លេងរបស់យើងម្ល៉េះហើយគ្រូបរិញ្ញារបស់យើងខាង Civil Mark Coleman ហ្នឹងគាត់បានបរៀនខ្មែរយើងពីមុនមកហើយ20អាទិត្យដែលយើងបានបរៀនហ្នឹងម្ល៉េះហើយឥឡូវហ្នឹងយើងនឹងយក program នេះមកបរៀនទៅប្រជាជនទាំងអស់គ្នាហើយយើងនឹងចាប់ផ្ដើមបន្តទៀត and ហើយសូមអរគុណផងលោកពូឆលដែលបានចូលមករួមដែរពួកយើងគឺមានកិត្តិយសណាស់ដែលបានលោកពូហើយអរគុណ KhmerTV TV Mark last session we talked about the branches, the 3 branches, and the creation of the law and the enforcement of the law. Let's resume continuing our conversation and going towards the Senate election in Georgia. All right, thank you, Laura. As we were saying, the 2020 election, you now, through the House, which was won by the Democrats, not as much as in 2018, but still they have the majority of the House, and presidency by Joe Biden defeating Donald Trump, and then the last one of the houses at issue was the Senate, and that was not decided on November 3rd. ឈានចូលមកដល់វគ្គដែលយើងដែលកំពុងនិយាយអំពីគេហៅថានៃការបោះឆ្នោតបាទការបោះឆ្នោតនៅឯផ្ទះរបស់តំណាងខាងតំណាងរាស្ត្រគឺថាអ្វីត្បិតតែឆ្នាំ2020គេមិនមានអំណាចឬក៏ចលឹកឆ្នោតច្រើនដូចឆ្នាំ2018តែយោងទៅតាមលក្ខណៈនេះឆ្នាំនេះគឺថាដែលយើងអាចត្រួតពិនិត្យទៅនៅខាងសភាក៏ដូចជាការបោះឆ្នោតថ្មីដែលជ្រើសរើសយកប្រធានាធិបតីថ្មីលោក Joe Biden ដូច្នេះយើងនឹងចាប់វគ្គបន្តរបស់យើងតទៅទៀតបាទសូមទោសអ្នកទាំងអស់គ្នាមិញភ្លេចបើកសំឡេងឥឡូវយើងបដូរអារម្មណ៍យើងមកបន្តការវិភាសារបស់យើងទៀតការបោះឆ្នោតខែមកដល់ថ្ងៃទី3ហ្នឹងគឺបោះឆ្នោតឲ្យ President ហើយយើងបានដឹងហើយថា Joe Biden គាត់ជាឈ្នះហើយគណៈបកខាង Democrat ហើយសំខាន់ដែលយើងដឹងទៀតនោះគឺថាខែមកដល់ថ្ងៃទី3ហ្នឹងគឺនៅកៅអី2ខាងសភាហ្នឹងដែលយើងត្រូវបោះឆ្នោតបន្តទៅទៀតដែលមិនទាន់បានសម្រេចពេលដែលខែមកដល់ថ្ងៃទី3ហ្នឹងម្ល៉េះហើយ Mark គាត់នឹងចាប់ផ្ដើមនិយាយពីរឿងការបោះឆ្នោតសន្លឹកទីនេះទៀត Thank you Mark, you can continue. All right. So the Senate becomes very, very important because if the Republicans do not hold on to the Senate with a majority, that means that the Democrats have all 3
of the important legislative components. Namely, they have the House, they have the Senate, and then they have the President who will sign the bills that a Democratic House and a Democratic Senate come up with. And that would mean that the Republicans have no way, other than the Supreme Court, to block any of the legislation that the Democrats want to propose. ឆ្នេះសភានៅក្នុងបច្ចុប្បន្ននេះមានសារៈសំខាន់កៅអីសភានេះគឺសារៈសំខាន់ជាទីបំផុតយ៉ាងណាមិញដោយសារតែការបោះឆ្នោតថ្មីនេះខាងគណៈបកប្រជាធិបតេយ្យបានមានអំណាចកាន់កាប់នៅជួរទាំង3បាទនៅគេហៅថានៅសាខាទាំង3បាទនៅទី1គឺថានៅសំទោសខាងសាខាទាំង2បាទសាខាទាំង2ទី1គឺថាខាងសភាខាងតំណាងរាស្ត្រគឺគេឈ្នះខាងសភាក៏គេឈ្នះដែរហើយដូច្នេះមិនថែមទាំងគេឈ្នះតំណាងរាស្ត្រឬក៏សភានោះទេប្រធានាធិបតីក៏មានទូនាទីខាងផ្នែកគេហៅថាគណៈបកប្រជាធិបតេយ្យដូច្នេះគណៈបកប្រជាធិបតេយ្យក្នុងអាណត្តិនេះគឺមានអំណាចពេញសិទ្ធិបាននឹងបង្កើតច្បាប់នឹងបន្តច្បាប់នឹងទៅព្រមព្រៀងច្បាប់នៅអ្វីទាំងអស់ដូច្នេះគឺនៅមានតែសាខាមួយទេដែលគណៈបកសាធារណរដ្ឋដោយយោងទៅតាមដែលគេចាញ់នោះដែលគេអាចដូចថាមានការទប់ស្កាត់បានគឺមានតែខាងតុលាការកំពូលតែប៉ុណ្ណោះបាទ ចាសូមអរគុណលោកពូអញ្ចឹងនាងខ្ញុំសូមបង្ហាញអ្នកទាំងអស់គ្នាទៀតគឺសហរដ្ឋអាមេរិកហ្នឹងយើងមានផ្នែកតែ3ទេ1 2 3ប៉ុន្តែនៅក្នុងផ្នែកទី1ហ្នឹងគេហៅ legislative គឺមានគេហៅបែងចែកទៅផ្នែក2ទៀតម្ល៉េះហើយមិនលោកពូគាត់និយាយហ្នឹងគឺផ្នែក3គេចង់និយាយពីខាង Senate ហើយខាង House ហើយខាង Executive ម្ល៉េះហើយឥឡូវហ្នឹងគឺពីខាងក្រោមរបស់យើងខាងនេះគឺ Democratic ហើយនៅខាងលើខាង President ក៏ Democrat ទៀតមានន័យថាទាំងពីរផ្នែក1ផ្នែក2ហ្នឹងគឺចូលទៅខាង Democrat អូខេការគូសរបស់យើងគឺអាចជួយអ្នកទាំងអស់គ្នាបន្តិចបន្តួចទៀតចាសូមអរគុណ Mark Okay, so up till now when the House wanted to pass a bill and make a new law, if the Republicans in the Senate didn't agree with it, it would not succeed and it would fail before it even got President Trump's desk. On the same way, if the Senate wanted to propose a law, which is Republican controlled, and it sent it to the House of Representatives, it would fail because the Democrats wouldn't like it. So very, very little legislation got passed and sent up to Donald Trump. That's been what we've lived with for the past 4 years. ការរបស់យើងក្នុងរយៈពេល4ឆ្នាំមុននេះយើងបានដឹងហើយថាមានការរាំងស្ទះច្រើនណាស់ដោយសារតែម្ខាងបាទគណៈបកទាំងពីរបាទគណៈបកទាំងពីរសំបីតែយើងលើកឧទាហរណ៍ដោយឡែកគឺថាទោះបីពេលខ្លះមានគេហៅថាในច្បាប់ហ្នឹងបានព្រមព្រៀងហើយនៅផ្នែកខាងផ្ទះមួយក៏ប៉ុន្តែទៅដល់ខាងសភាគឺគេបដិសេធបាទគេបដិសេធឬក៏ច្បាប់ទាំងពីរហ្នឹងព្រមព្រៀងគ្នាហើយបញ្ជូនទៅប្រធានាធិបតីក៏បដិសេធអញ្ចឹងទៅគឺថាការរកម្មរកូសហ្នឹងយើងមានរយៈពេល4ឆ្នាំមកហើយយ៉ាងណាមិញក្នុងវគ្គថ្មីបាននៅក្នុងការបោះឆ្នោតថ្មីនេះបន្តទៅថ្ងៃមុខរយៈពេល4ឆ្នាំអ្វីៗនឹងមានការផ្លាស់ប្ដូរទាំងអស់បាទចាសូមអរគុណលោកពូ Mark you can resume On November 3rd, Georgia had 2 Senate races, and there was a Republican and a Democrat in each race. And the Georgia elections also had one or more other parties which are allowed to put up Senate candidates. And as a result, when the votes were counted in Georgia on November 3rd, neither the Republicans nor the Democrats had a clear majority of votes for either Senate candidate. ឆ្លងកាត់នៅក្នុងខែ11ថ្ងៃទី3ខែវិច្ឆិកាកន្លងមកឆ្នាំ2020រដ្ឋជ័រចាគឺថាក៏ដូចជារដ្ឋនានារដ្ឋជ័រចាដែលមានគេហៅថាតំណាងរាស្ត្រក៏ដូចជាសភាដែលបោះឆ្នោតរដ្ឋជ័រចាហ្នឹងគឺថាពេលដែលគេបោះឆ្នោតកន្លងកាលពីខែ11ថ្ងៃទី3ឆ្នាំ2020ហ្នឹងគឺអត់មាន
អត់មានតំណាងរាស្ត្រណាឬក៏សភាណាដែលឈ្នះឲ្យដាច់នោះទេអញ្ចឹងមានន័យថាគេបន្តទៅវគ្គទី2ដូច្នេះសារៈសំខាន់នៃការបោះឆ្នោតនៃរដ្ឋចរចាហ្នឹងគឺវាបានផ្លាស់ប្ដូរនៅអ្វីដែលហៅថានយោបាយនៅក្នុងសហរដ្ឋអាមេរិកនឹងច្រើន សម្រាប់សំខាន់ដែលយើងត្រូវចាប់បានហ្នឹងគឺថាពេលដែលគេបោះឆ្នោតខែមកដល់ថ្ងៃទី3ឆ្នាំ2020ហ្នឹងគឺយើងគេមានគណៈបក3 Republican Democrat ហើយនឹងមានមួយទៀតដែលគេហៅថាគណៈបកមួយទៀតដល់ពេលរត់ស្លឹកឆ្នោតទៅយកមករាប់ទៅគ្មានក្រុមមួយណាដែលបានសម្លេងច្រើនជាងគេម្ល៉េះហើយគឺត្រូវធ្វើសារថ្មីម្ដងទៀតអញ្ចឹងនាងខ្ញុំសូមបាយអារម្មណ៍ទៅ Mark Coleman ដើម្បីបញ្យល់បន្ត Mark you can resume. Okay, so to win a Senate seat, you have to have 50% plus one. That's true of all 50 states. So because no candidate had that, there was a runoff that was scheduled for January 5th, 2021. ហើយឈ្នះសន្លឹកឆ្នោតសភានៅរដ្ឋណាក៏ដោយរដ្ឋណាដែរដើម្បីឲ្យឈ្នះឲ្យដាច់តែម្ដងនោះគឺថាត្រូវតែឈ្នះគេហៅថា 50% បូកជាមួយនឹង 1% មានន័យថាតើតែយើងឈ្នះ 51% នោះបានយើងអាចចាត់ទុកថាយើងឈ្នះដាច់តែម្ដងខ្ញុំសូមបើកវងកញ្ចក់បន្តិចដោយសារតែការបោះឆ្នោតនេះវាពាក់ព័ន្ធទៅនឹងការបោះឆ្នោតថ្មីបាទរបស់យើងក្នុងការជ្រើសរើសយកចៅសង្កាត់របស់យើងបណ្ឌិតស៊ូលីសារ៉ូបាទបណ្ឌិតស៊ូលីសារ៉ូកាលដែលគាត់បោះឆ្នោតនៅថ្ងៃទីនៅគេហៅថាកាលពីវគ្គទី1គឺគាត់ឈ្នះបានតែ 46% ទេបាទ 46% អញ្ចឹងគាត់អត់បានឈ្នះដាច់ទេអញ្ចឹងហើយបានយើងមានវគ្គទី2ដូច្នេះបងប្អូនដែលមានចម្ងល់ពីមុនមករហូតមកទល់ពេលនេះនឹងគឺថាសូមកុំឲ្យមានការងឿងឆ្ងល់ដោយសារតែគឺថាអ្វីក៏ដោយក្នុងការបោះឆ្នោតតើយើងឈ្នះ 51% បើមិនចឹងទេយើងត្រូវបន្តទៅវគ្គទី2បាទសូមអរគុណចាសូមអរគុណលោកពូ Charles លោកពូនិយាយបានត្រូវណាស់ការហ្នឹងយើងត្រូវបញ្យល់មែនត្រូវប្រជាជនយើងអ្វីដែលនាងខ្ញុំសូមបន្ថែមគឺថាអញ្ចេះវិញការរត់យកសម្លេងអស់ហ្នឹងគឺដូចជា Mark Coleman ហើយលោកពូ Charles បាននិយាយអញ្ចឹងយើងត្រូវឈ្នះ 50% បូកនឹង1ដើម្បីឈ្នះគេប៉ុន្តែបើសិនយើងគិតទៅបើសិនយើងយក3នាក់ហើយយក100មកចែកនឹង3នាក់តើតែម្នាក់បាន 51% បានឈ្នះបានសម្រាប់អ្នកស្រីស៊ូលីសារ៉ូតើមានការនឹង6នាក់រត់ម្ល៉េះហើយបើសិនយើងគិតថានៅក្នុង6នាក់ហ្នឹងតើអ្នកណាអាចទទួល 51% គឺភាគតិចមហាតិចហ្មងម្ល៉េះហើយបើសិនមានរឿងអញ្ចឹងកើតឡើងគេហៅថា run off មានន័យថាត្រូវយក2នាក់ដែលខ្ពស់ជាងគេហ្នឹងទៅឲ្យរត់ស្លឹកឆ្នោតហ្នឹងសារថ្មីម្ដងទៀតម្ល៉េះហើយនៅ Georgia ដែលយើងកំពុងតែនិយាយហ្នឹងគឺបន្តការបោះឆ្នោតស្លឹកឆ្នោតហ្នឹងទៅខែ1ថ្ងៃទី5ឆ្នាំ2021អញ្ចឹងសូមអរគុណអ្នកទាំងអស់គ្នា Mark you can resume. Thank you, Laura. So the entire country focused on Georgia, and the fundraising was astronomical. It broke all records for Senate races. Over $400 million went into Georgia to the 2 Senate races for January 5th, 2021. ឆ្នះការបោះឆ្នោតនៅរដ្ឋចរចាមហាជនទូទាំងសហរដ្ឋអាមេរិកបានផ្ដោតអារម្មណ៍ទៅលើចរចាបាទរដ្ឋចរចាពីព្រោះការអង្គាសប្រាក់នៅពេលនោះគឺថាអត់ដែលមានទេវាសម្បើមមហាសែនសម្បើមពីព្រោះគេចំណាយប្រាក់ដល់ទៅជាង$400 លានបាទ$400 លានដើម្បីជ្រើសរើសហៅថាសភាបាទ2ដើម្បីយកទៅកាន់តំណែងបាទសូមអរគុណចាសម្រាប់សំខាន់ហ្នឹងគឺយើងអាចមើលមកការគូសរបស់យើងម្ដងទៀតបើខាង Senate កន្លែងនេះដែលយើងកំពុងតែអង្គុយចាំហ្នឹងគឺយើងអត់ទាន់ដឹងទេថាគណៈបកមួយណាជាអ្នកមានអំណាចនៅក្នុងផ្ទះមួយហ្នឹងម្ល៉េះហើយការរត់ឆ្នោតបោះស្លឹកឆ្នោតហ្នឹងតែឲ្យខាងសភាកៅអី2ហ្នឹងគឺសម្រាប់សំខាន់ហ្មងមកសហរដ្ឋអាមេរិកគឺគេដាក់លុយចូលទៅការបោះឆ្នោតបោះសម្លេងនៅថ្ងៃហ្នឹងដោយដែលលោកពូបាននិយាយអញ្ចឹងគឺអារម្មណ៍អ្នកណាក៏ដោយក៏ផ្ដោតទៅលើការរត់ election នឹងដែរចាសូមអរគុណ Mark you can resume. Thank you, Laura. So what was about to happen was that if the Democrats won both races, they would have 50 votes in the Senate, and the Republicans would have 50 votes. But
because the Democrats also were successful in electing Kamala Harris as vice president, she presides over the Senate in a tie, and she would vote with the Democrats, giving them 51 votes to the Republicans' 50 votes. ដូច្នេះនៅតំណាងទាំងពីរសន្លឹកឆ្នោតទាំងពីរដែលខាងគណៈបកប្រជាធិបតេយ្យទើបតែនឹងបានឈ្នះនៅនឹងរដ្ឋចូចាហ្នឹងវាអាចបង្កើនសន្លឹកឆ្នោតរបស់គណៈបកប្រជាធិបតេយ្យបានរហូតទៅដល់50ទល់នឹង50បាទពីសភាតំណាងគណៈបកសាធារណរដ្ឋដូច្នេះអំណាចដែលមានន័យថាបានផ្ដល់ទៅលើខាងគណៈបកប្រជាធិបតេយ្យនោះដោយសារតែការទើបតែយើងជ្រើសរើសយកអនុប្រធានាធិបតីដែលនៅក្នុងនោះមានលោកស្រីKamala Harris ដែលទើបនឹងបានប្រជាពលរដ្ឋបោះឆ្នោតជ្រើសរើសថ្មីនោះគឺថាដែលJoe Biden ហ្នឹងហើយJoe Biden ហ្នឹងបានជ្រើសរើសគាត់នឹងទៅជាអនុប្រធានាធិបតីហ្នឹងហើយដែលគាត់ហ្នឹងហើយដែលបើនិយាយឲ្យពាក្យសម្រាយថាដោយកូនចិញ្ចីមួយដែលអាចធ្វើឲ្យចិញ្ចីហ្នឹងគឺថាបាទទៅផ្អៀងលំអៀងទៅម្ខាងបានដូច្នេះនេះហើយដែលជាអំណាចរបស់គណៈបកប្រជាធិបតេយ្យដែលនឹងបានទទួលនៅក្នុងអាណត្តិថ្មីនេះបាទចាសូមអរគុណលោកពូអញ្ចឹងយើងបែរមកការរៀនសូត្រឲ្យគូសរបស់យើងម្ដងទៀតខាង Senate នេះពេលដែលគេបោះឆ្នោតដែលយើងនិយាយមិញខាង Georgia បានផ្ដល់មកខាង Democratic ឈ្នះកៅអីទាំងពីរហើយឲ្យសម្លេង 50% ទៅខាង Democrat ហើយ50% ទៅខាង Republican ម្ល៉េះហើយពីរហ្នឹងគឺស្មើប៉ុន្តែដោយសារយើងបោះឆ្នោតឲ្យ President នៅក្រោមផ្នែកទី2នេះVice President របស់យើងគឺខាង Democratic មានន័យថាគាត់ហ្នឹងគឺជាសម្លេងចុងក្រោយដែលអាចផ្ដល់ឲ្យទៅខាងគណៈបក Democrat 51សម្លេងម្ល៉េះហើយគឺគេឈ្នះហើយគេមានសម្លេងច្រើនចាសូមអរគុណ Mark you can resume So the election was held and at the end of the night it was a very long night it was unclear whether Georgia had voted for 2 senators, both Democrats, or whether only one. We knew that at the end of the first night, at the end of January 5th, that Reverend Raphael Warnock, the Democrat, had beaten Kelly Loeffler, the Republican, but we didn't know about the other race, which was a man named David Perdue, the Republican, running against John Ossoff, the Democrat. And it wasn't until the following morning that result was announced. ដែលការបោះឆ្នោតបានចាប់ផ្ដើមនៅរដ្ឋចូចានោះគឺថាវាជាយប់នោះគឺថាយប់ដែលយ៉ាងយូរជាទីបំផុតហើយក៏ប៉ុន្តែយប់នោះគឺมันអាចសន្និដ្ឋានថាអ្នកទាំងពីរនោះបានឈ្នះនៅឡើយទេគេគ្រាន់តែដឹងថាលោកអាចារ្យម្នាក់ដែលជនជាតិស្បែកខ្មៅនោះគាត់បានឈ្នះយ៉ាងណាមិញពេលដែលគាត់ឈ្នះហ្នឹងក៏ដោយក៏នៅតែមិនទាន់បានច្បាស់លាស់ថាគណៈបកប្រជាធិបតេយ្យហ្នឹងអាចឈ្នះសន្លឹកឆ្នោតទាំងពីរដែលរហូតទៅដល់នឹងគេហៅថាថ្ងៃគេហៅថា next day បន្តពីការបោះឆ្នោតនោះទើបដែលគេអាចទទួលបានលទ្ធផលមកថាសភាម្នាក់ទៀតដែលបានយកជ័យជំនះពីសភាធ្លាប់អង្គុយកៅអីលោកPerdueដែលនេះនោះគឺថាដូច្នេះពេលនោះគឺថាគេអាចយល់ដឹងច្បាស់ថាគណៈបកប្រជាធិបតេយ្យបានឈ្នះនៅកៅអីសភាទាំងពីរនៅរដ្ឋGeorgiaចាអរគុណលោកពូសម្រាប់សំខាន់ដែលយើងត្រូវបែរអារម្មណ៍មកហ្នឹងគឺថាថ្ងៃទីសំខាន់ដែលយើងកំពុងតែនិយាយពីរឿងហ្នឹងគឺខែ1ថ្ងៃទី6ឆ្នាំ2021ម្ល៉េះហើយការបោះឆ្នោតសម្រាប់សម្ភារហ្នឹងគឺយើងអត់ទាន់ដឹងទេថ្ងៃទី5ខែ1ថ្ងៃទី5ឆ្នាំ2021ហ្នឹងយើងអត់ទាន់ដឹងពីព្រោះយើងដឹងថាខាង Democratic ឈ្នះតែមួយកៅអីហើយក៏យើងមិនដឹងទៀតថាកៅអីទី2ហ្នឹងតើអ្នកណាគេនឹងឈ្នះដល់ពេលព្រឹកព្រលឹមខែ1ថ្ងៃទី6បានដឹងថា Democratic ឈ្នះកៅអីមួយទៀតម្ល៉េះហើយមកប្រទេសយើងបានដឹងថាខាងផ្នែក Senate គឺឈ្នះទៅខាង Democrat ហើយ House ក៏ឈ្នះទៅខាង Democrat ហើយក៏យើងដឹងពីមុនដែរតែ President ហើយ Vice President ក៏ទៅ Democrat ម្ល៉េះហើយយើងនឹងចាប់ផ្ដើមនិយាយបន្តទៀតថាពេលដែលស្លឹកឆ្នោតអស់នោះចេញមកតើធ្វើឲ្យប្រទេសសហរដ្ឋអាមេរិកជ្រួលច្បល់យ៉ាងម៉េចខ្លះដោយសារជាសញ្ញាមួយអំណាចមានការផ្លាស់ប្ដូរចាសសូមអរគុណ Mark you can resume All right so as of the morning of January 6th
all three branches of government, well, all two branches of government, the executive branch and the legislative branch are now democratic, which means that the president can work with the House and the Senate to create legislation which he will sign, and all of them are Democrats. Now, Democrats in the United States system all tend to vote together. There are exceptions, but mostly they will vote together, and Republicans will mostly vote together, with very few exceptions. So it was looking like the Democrats would be able to put into effect many of the things that have been denied to them for the last 4 years. ថ្ងៃទី6បានទទួលព័ត៌មានច្បាស់ថានៅក្នុងសាខាទាំងពីរសាខាប្រតិបត្តិសាខានីតិបញ្ញត្តិបានទទួលជោគជ័យដោយខាងគណៈបកប្រជាធិបតេយ្យបានអោបក្តាប់នៅអំណាចពេញសិទ្ធិគឺអំណាចទាំងនេះហើយនៅតាមដែលនៅក្នុងការគេហៅថាផ្ដល់នៅការរៀបចំច្បាប់អ្វីក៏ដោយដោយឡែកគឺខាងជួរគណៈបកប្រជាធិបតេយ្យនឹងតែងតែបោះឆ្នោតទៅព្រមព្រៀងគ្នាក៏ដូចជាខាងគណៈបកសាធារណរដ្ឋដែរគេតែងតែព្រមព្រៀងយ៉ាងណាមិញថ្ងៃទី6ខែ1គឺថាយើងបានដឹងច្បាស់ថាអំណាចបានធ្លាក់ទៅការក្រោមការដឹកនាំរបស់គណៈបកប្រជាធិបតេយ្យ ចាអរគុណលោកពូអ្វីដែលយើងកំពុងតែឃើញហ្នឹងគឺយើងត្រូវដឹងថាភាគច្រើនខាងគណៈបក Democratic គេនឹងបោះឆ្នោតទៅឲ្យច្បាប់ដែលខាងគណៈបកហ្នឹងបង្កើតឡើងហើយវាជារឿងការពិតដែរសម្រាប់គណៈបកមួយទៀតខាង Republican បើ Republican គេចង់បានច្បាប់អីភាគច្រើន Republican នឹងបោះឆ្នោតបោះសម្លេងទៅឲ្យខាងច្បាប់របស់គេលើកលែងតែភាគតិចទេដែលកើតឡើងម្ល៉េះហើយសម្រាប់សំខាន់ណាស់សម្រាប់សហរដ្ឋអាមេរិកពេលដែលចេញស្លឹកឆ្នោតអស់នេះមកគឺមានន័យថាខាង Democratic គឺគេកាន់ផ្នែកទាំងពីរឬក៏ផ្នែកទាំង3បើសិនយើងបែងចែកផ្នែកទី1ខាង legislative ទៅជា2ផ្នែកម្ល៉េះហើយឥឡូវគេកំពុងតែគិតថាអញ្ចឹង Democratic អាចធ្វើអ្វីៗបានដែលគេចង់បានជាយូរណាស់មកហើយដែលគេមិនអាចធ្វើបានក្នុងរយៈ4ឆ្នាំហ្នឹងដែល President Trump គាត់អង្គុយជា President ចាសូមអរគុណអ្នកទាំងអស់គ្នា Mark you can resume All right. There's one more thing I want to say about this whole system before we talk about what happened exactly at the demonstration. So, in the United States system, when you are elected as a Democrat, you are expected to vote the way the Democrats vote. That's what the people who elected you believe that's your job. And the same thing with the Republicans. You are expected to vote Republican. That's not true of the Supreme Court. So Donald Trump appointed, I believe, 3 of the justices on the Supreme Court out of a total of 9. And that gave the majority of justices on the Supreme Court, the majority were appointed by Republican presidents. But that doesn't mean that they're necessarily going to do everything the Republicans want them to do. So President Trump believed, I believe, that the Supreme Court would back him up if he could just get an election challenge in front of them, and that did not work. ទូទៅពេលណាយើងចូលតួនាទីនៅក្នុងគណៈបកណាមួយគណៈបកប្រជាធិបតេយ្យយើងតែងបោះឆ្នោតទៅតាមគណៈបកប្រជាធិបតេយ្យបើយើងចូលតួនាទីរបស់យើងចូលក្នុងបាទគណៈបកសាធារណរដ្ឋយើងតែងតែបោះឆ្នោតគ្រប់គ្រងគណៈបកសាធារណរដ្ឋយ៉ាងណាមិញនៅក្នុងផ្នែកតុលាការកំពូលប្រធានាធិបតី Donald Trump គាត់បានតែងតាំងតុលាការ3នាក់ដែលគាត់មានគំនិតយល់ឃើញថានៅពេលណាគាត់មានបញ្ហាអ្វីមួយគឺអ្នកទាំង3នោះអាចគឺថាគ្រប់គ្រងគាត់ដូចនៅក្នុងករណីដែលគាត់បានលើកឡើងអញ្ចឹងគឺថាករណីដែលមានការក្លែងបន្លំស្លឹកឆ្នោតអីចឹងទៅគឺគាត់យល់ឃើញថាតុលាការកំពូលនឹងអាចជួយគ្រប់គ្រងគាត់ក៏ប៉ុន្តែអ្វីដែលកើតមានឡើងគឺពួកគេមិនអាចគ្រប់គ្រងគាត់នោះបានទេ
ចាសូមអរគុណលោកពូនេះខ្ញុំសូមបន្ថែមថាសម្រាប់សំខាន់ពេលអ្នកដែលគេឡើងធ្វើជាអ្នកកាត់ក្តីនៅក្រោមតុលាការកំពូលនេះគេមានសិទ្ធិរបស់គេមិនបាច់បោះឆ្នោតឬក៏បោះសម្លេងទៅឲ្យតាមគណៈបកមួយណាទេនេះយើងចង់និយាយទៅ check and balance power ជាអំណាចដែលយើងត្រូវបែងចែកខុសៗគ្នាចាសូមអរគុណ Mark you can resume Thank you. So the Supreme Court justices believe that their obligation and the oath that they take requires them to pledge allegiance to upholding the Constitution of the United States over anyone else, including the President of the United States. And they really believe that to be true. So although they might have philosophical beliefs that are more Republican than Democrat, when they have a legal question, their only mission is to see how the Constitution would react to that particular question. So when Donald Trump got issues about voter fraud to the Supreme Court said, you have no evidence and we cannot issue any sort of order when you have no evidence. And they denied all of the president's lawyers' motions. តុលាការកំពូលថ្មីត្បិតតែគេមានកាតព្វកិច្ចដោយក្តីស្រឡាញ់យ៉ាងណាក៏ដោយក៏គេមានគឺគេថាការអនុវត្តគេច្បាស់លាស់គឺគេមានកាតព្វកិច្ចពេញលេញគឺគេមានការគេហៅថាការស្បស្បែនិងការដែលគ្រប់គ្រងយ៉ាងណាទៅតាមលក្ខណៈដែលគេហៅថារដ្ឋធម្មនុញ្ញរបស់គេដូច្នេះអ្វីដែលកើតមានឡើងគេមិនអាចចេះតែធ្វើទៅតាមលក្ខណៈអ្វីដែលប្រធានាធិបតីគាត់បានដោយថាការស្នើសុំនោះទេអ្វីដែលកើតមានឡើងដោយថាការដែលមានការថាបន្លំសន្លឹកឆ្នោតក៏ដោយគេកាងតឡាការកំពូលបានចុះតាមដានយ៉ាងពិតប្រាកដតែចម្លើយគឺឆ្លើយមកតែដូចតែគ្នាទេគឺរកហើយរកទៀតគឺมันបានឃើញថាមានអ្វីដែលជាការបន្លំនោះទេបាទសូមអរគុណលោកពូម្ល៉េះហើយច្បាប់ធំដែលកាន់កាប់សហរដ្ឋអាមេរិកហ្នឹងគឺគេហៅ the Constitution គឺនៅខាងលើនេះហើយតឡាការខាងផ្នែកទី3ហ្នឹងតួនាទីរបស់គេពេលគេចូលទៅគឺគេស្បត់ថាគេនឹងធ្វើយ៉ាងម៉េចក៏ដោយគឺត្រូវការពារហើយអនុវត្តច្បាប់ធំ Constitution ដែលការពារមក50ប្រទេសហ្មងម្ល៉េះហើយទោះបី President Trump គាត់ប្តឹងផ្ដាល់ពីរឿងការស្លឹកឆ្នោតហ្នឹងតឡាការបានចេញមកគឺថាតើតែមានផុសតាងបានតឡាការអាចចាត់បញ្ចេញក្តីមកថាត្រូវផ្អាកយ៉ាងម៉េចខ្លះប៉ុន្តែដោយសារគាត់គ្មានផុសតាងគឺมันអាចទៅរួចចាសូមអរគុណ Mark The other thing I want to say about these changes in government that happen every 4 years is that one principle that we have always operated since the founding of the Constitution has been something called the peaceful transfer of power. And that means that we as a people understand that sometimes you win and sometimes you lose for the person that you support. But no matter what, we're Americans first, and we stand by the rule of law. And we, even though we disagree with the result, we agree to live by it and to allow for the new party, no matter how much we don't like them, to take office. And that's exactly what happened in 2016, when the Democrats, even though they got more votes for the president than the Republicans, still lost that election, and President Trump took office. And there was none of these demonstrations. We accept that transition of power, and that is how it has always been until January 6th, 2020. សហរដ្ឋអាមេរិកមានគោលការណ៍ពិតប្រាកដអ្វីត្បិតតែគេមានគណៈបកផ្សេងគ្នាក៏គេតែងគោរពនៅការផ្លាស់ប្ដូរមុខតំណែងបាទនៅពេលផ្លាស់ប្ដូរមុខតំណែងទោះបីមានការឆ្គំឆ្គងឬក៏ការមិនចុះសម្រុងគ្នាយ៉ាងណាក៏ដោយដល់ថ្ងៃដែលគេថៅថាការផ្លាស់ប្ដូរមុខតំណែងគឺគេតែងគោរពនៅពាក្យសច្ចៈរបស់គេហើយគេតែងគោរពនៅគោលការណ៍របស់គេយ៉ាងណាមិញអ្វីដែលកើតមានឡើងគឺវាខុសដោយឡែកពីអភូតហេតុដែលកើតមានឡើងនៅថ្ងៃទី6ខែមករាឆ្នាំ2021កន្លងទៅនេះបាទ
ចាសម្រាប់សំខាន់គឺថាពេលដែលយើងបានស្លឹកឆ្នោតចេញមកហើយគឺការផ្លាស់ប្ដូរអំណាចពីគណៈបកមួយទៅគណៈបកមួយទៀតហ្នឹងគឺយើងត្រូវធ្វើស្របតាមច្បាប់ហើយត្រូវមានសន្តិភាពផងគឺការជំនឿរបស់សហរដ្ឋអាមេរិកគឺថាគេត្រូវធ្វើតាមច្បាប់ជានិច្ចគេថា American first stand by the rule of the laws មានន័យថាបើសិនយើងរត់ស្លឹកឆ្នោតហើយស្លឹកឆ្នោតយើងចេញមកចាញ់យើងត្រូវទទួលថាយើងជាអ្នកចាញ់ហើយយើងត្រូវផ្ដល់ការផ្លាស់ប្ដូរអំណាចហ្នឹងទៅឲ្យមានសន្តិភាពសន្តិសុខផងសម្រាប់ប្រជាជនភាគច្រើនគឺវាអញ្ចឹងមែនដូចជាឆ្នាំ2016ប៉ុន្តែពេលដែលយើងបានឃើញហ្នឹងគឺឆ្នាំឥឡូវនេះឆ្នាំ2020 21ហ្នឹងគឺខុសប្លែកពីមុនអ្វីដែលបានកើតឡើងខែ1ថ្ងៃទី6ហ្នឹងគឺមិនដូចដែលយើងបានគិតទេថាអ្វីនឹងគួរនឹងកើតឡើងនៅសហរដ្ឋអាមេរិកចាសូមអរគុណ Mark So this time was different, and it really begins and ends with President Trump telling his followers, many of whom worshipped him, believed everything he said without any question, that the election was stolen and that if the votes had been accurately counted, he would have won. And to this day, 70% of Republicans believe that lie. រហូតមកទល់នឹងពេលនេះប្រជាពលរដ្ឋមួយចំនួននៅតែគោរពបូជាប្រធានាធិបតីDonald Trump ដោយមានជំនឿទៅលើអ្វីដែលគាត់និយាយថាការបោះឆ្នោតគឺមានការបោកប្រាស់រហូតមកទល់នឹងពេលនេះគឺចំនួនប្រជាពលរដ្ឋស្ទើរទៅដល់ 70% ដែលគេហៅថាគោរពបូជាគាត់ប្រធានាធិបតី Donald Trump នឹងនៅតែមានជំនឿដដែលនៅតែមានជំនឿដូច្នេះហើយអភូតហេតុដែលកកើតមានឡើងគឺក៏ដោយសារតែប្រធានាធិបតី Donald Trump ចាសូមអរគុណ Mark you can resume Thank you. So here's the crowd that was called to the Capitol. Many of them are armed. They're equipped for warfare or a battle of some sort. They're wearing helmets, gas masks, protective armor, carrying assault rifles and similar guns, and they're in the midst of the Capitol. And in that situation, they're now angry because the votes are in and the Supreme Court has spoken. All the election officials have spoken. And it has been finally about to be certified in the last step on January 6th when Congress convened to certify the results. And certification is a very formal and non-discretionary, meaning that you cannot change any of the results in this process. It's a ceremonial function to certify the results, and all that is happening the morning of the 6th. សន្លឹកឆ្នោតបានរួមបញ្ចូលអ្វីដែលបានកន្លងគឺថាដូចថារាប់មកហើយតុលាការកំពូលបានព្រមព្រៀងដែលផ្ទះទាំងពីរបានព្រមព្រៀងខាងសភាបានព្រមព្រៀងក៏ដូចជាខាងដែលតំណាងរាស្ត្រគឺបានព្រមព្រៀងហើយគឺថាដោយគ្មានរកឃើញនៅផុសតាងអ្វីនោះទេដោយឡែកគឺអ្នកដែលបានទៅចូលរួមនៅថ្ងៃទី6ខែ1នោះគឺបានកោះហៅដោយសារតែប្រធានាធិបតីប្រមូលផ្ដុំទៅបញ្ជូនទៅគេហៅថា Capitol កន្លែងទីក្រុងរាជធានី Washington DC ហ្នឹងគឺអ្នកទាំងនោះគឺបានបំពាក់ខ្លួនគេបានត្រៀមខ្លួនគេដោយបានជម្រាបដើមឡាយមកអញ្ចឹងគឺថាមានតាំងពីអាវក្រោះមានតាំងពីកាភ្លើងមានតាំងពីសពាវុធគ្រប់យ៉ាងមិនមែនគ្រប់យ៉ាងគឺថាមួយចំនួនដែលទៅនឹងគឺថានៅក្នុងគំនិតមួយដែលថាចង់ទៅបង្កើតឲ្យមានចលាចលតែម្ដងចាសម្រាប់សំខាន់គឺយើងត្រូវយល់ដឹងហ្នឹងគឺថាអ្វីដែលបានកើតឡើងមុនខែ1ថ្ងៃទី6ហ្នឹងគឺមានច្រើនណាស់ហើយធ្វើឲ្យប្រជាជនមានការខឹងច្រើនហើយជាពិសេសហ្នឹងគឺមានអ្វីខុសឆ្គងច្រើនដូចជាទី1អ្នកភាគច្រើនគេយល់ថាការបោះស្លឹកឆ្នោតហ្នឹងគឺមានការលួចស្លឹកឆ្នោត
ប៉ុន្តែនឹងគឺជារឿងមិនត្រឹមត្រូវទេពីព្រោះតុលាការតាមពីតុលាការតូចរហូតដល់តុលាការធំបានមើលឲ្យថាគ្មានផុសតាងអ្វីសោះរហូតដល់នេះដូចជាឆ្នាំងកំពុងតែពុះអញ្ចឹងហើយចេះតែពុះទៅរហូតដល់ខែ1ថ្ងៃទី6ហ្នឹងគឺជាផ្ទុះចេញមកសំណាក់សំខាន់ទៀតពេលដែលផ្ទុះចេញមកហ្នឹងគឺមានប្រជាជនភាគច្រើនដែលមានដូចថាពាក់ខោអាវឬក៏យកភ្លើងយកអីដូចជាចូលទៅសង្គ្រាមអញ្ចឹងរហូតវាធ្វើឲ្យរឿងហ្នឹងកាន់ជាធំទៅទៀតចានាងខ្ញុំសូមអរគុណ Mark you can resume Thank you, Laura. So the crowd is angry, they're frustrated, they have just lost the Senate completely, and they believe that all of the lawful avenues to justice have been blocked. Now, normally, as Americans, we accept those results and we work hard the next time to take back the elections for our party, whatever that might be, but not this time. So President Trump and his lawyer, Rudy Giuliani, and his son, Donald Trump Jr., and a senator who is also part of this group of people that believe the election was stolen, they all repeat the lie. And the reason we know it's a lie because every court in the land that has looked at it and every election official in every state that has looked at it says there's no evidence. But they believe the lie, and President Trump tells them they have to fight, they have to take things back. The other speakers tell them they have to take things into their own hands, and they have to kick some ass, which I don't know how that translates, but it all involves fighting words. And it's like throwing a match onto a pile of gasoline leaves. I'm trying to sum it up. It's kind of long, but I'm trying to sum it up here. អ្វីដែលកើតមានឡើងនេះគឺដោយសារតែការញុះញង់បាទអំពីប្រធានាធិបតីក៏ដូចជាមេធាវីរបស់គាត់មួយចំនួនដែលធ្វើឲ្យវងមនុស្សទាំងអស់នោះពីព្រោះគេបានឆ្លងកាត់នៅគេហៅថាចុងក្រោយរបស់គេហើយចុងក្រោយរបស់គេពីព្រោះនៃការកាត់ក្តីគឺគេថារកអត់ឃើញទេខាងតុលាការអត់ឃើញថាគេមានការលួចសន្លឹកឆ្នោតខាងសភាក៏គេបានសម្រេចហើយថាខាងនងចាញ់ 100% គណៈបក្សសាធារណរដ្ឋចាញ់ប្រធានាធិបតីហ្នឹងគឺគាត់ចាញ់ហើយគាត់អីហើយប៉ុន្តែដោយសារតែគាត់ព្រមទទួលស្គាល់ទៅហើយបានវាធ្វើឲ្យមានការញុះញង់ដល់ទៅអ្នកវងទាំងអស់នោះហើយដែលមានជំនឿទៅលើគាត់បានគេនាំគ្នាទៅធ្វើឲ្យមានអភូតហេតុឬក៏កោតកម្មដែលកើតមានឡើងកាលពីថ្ងៃទី6ខែមករាឆ្នាំ2021កន្លងទៅនេះចាសម្រាប់សំខាន់ដែលយើងត្រូវយល់ដល់ហ្នឹងគឺការញុះញង់ដែលគាត់ប្រើហ្នឹងភាគច្រើនពាក្យដែលគាត់ប្រើគឺប្រើហិង្សាដូចជាការ fighting ពូគេថាអីចេះដូចជាសង្គ្រាមអញ្ចឹងត្រូវយកច្បាប់ទៅដាក់ក្នុងដៃរបស់ខ្លួនឯងឬក៏ត្រូវធ្វើអ្វីដែលយើងត្រូវធ្វើដើម្បីឈ្នះវាដូចមេធាវីគាត់និយាយអញ្ចឹងយើងដូចជាយកភ្លើងទៅបោះទៅក្នុងសាំងអញ្ចឹងម្ល៉េះហើយវាក៏ឆេះឡើងទៅទៀតទៅចាសូមអរគុណ Mark you can resume So the president urges the crowd at the end of the rally to go with him back to the Capitol and demand justice and demand that the Vice President, Mike Pence, do something, it's not clear what, to overturn the results. នោះក៏ប្រធានាធិបតីខ្លួនគាត់នឹងផ្ទាល់គឺគាត់បានជំរុញអញ្ចឹងហ្មងជំរុញឲ្យវងមនុស្សទាំងអស់ហ្នឹងគេថាទៅធ្វើដំណើរជាមួយគាត់បាទធ្វើដំណើរជាមួយគាត់ទៅកន្លែងគេហៅថាផ្ទះប្រជាជនហ្នឹងគេថា Capitol បាទ House Capitol ហ្នឹងគេថាផ្ទះរបស់ប្រជាជនហ្នឹងតម្រូវបាទប្រើពាក្យតម្រូវគេហៅថា demand បាទ demand គេហៅថា justice មានន័យថាតម្រូវយុត្តិធម៌ប៉ុន្តែយុត្តិធម៌នៅក្នុងខ្លួនគាត់មិនដឹងថាគាត់យល់ឃើញយ៉ាងណាទេហើយគាត់ក៏បានទៅពមៀនហើយក៏ទៅជំរុញឲ្យអនុប្រធានាធិបតីហ្នឹងធ្វើកិច្ចការទៅតាមអ្វីដែលគាត់យល់ឃើញ
ចានាងខ្ញុំសូមបន្ថែមថាពាក្យសម្ដីដែល President Trump គាត់និយាយបន្ថែមទៀតហ្នឹងគឺថាឲ្យប្រជាជនដើរទៅជាមួយគាត់ដើម្បីផ្លាស់ប្ដូរ overturn the election result មានន័យថាត្រូវផ្លាស់ប្ដូរសិលឹកឆ្នោតដែលបានចេញមកលុះត្រាទោះបីតែតុលាការឬក៏ state ឬក៏អ្នកណាក៏ដោយគេថាឥឡូវសិលឹកឆ្នោតហ្នឹងគឺត្រឹមត្រូវហើយប៉ុន្តែ President Trump គាត់ថាអត់ទេគឺត្រូវដើរទៅជាមួយគាត់ទៅលើ Capitol ហ្នឹងដើម្បីផ្លាស់ប្ដូរហ្មងចាសូមអរគុណ Mark And President Trump lets the crowd know he's very unhappy with the vice president because he believes the vice president should be loyal to him and should do something, but it's not clear what he could do, to overturn the election. But Vice President Pence refused to do that. បានបង្ហាញនៅភាពមិនសប្បាយចិត្តរបស់គាត់ទៅនឹងអនុប្រធានពីព្រោះពេលគាត់ស្នើសុំឲ្យអនុប្រធានធ្វើទៅតាមគាត់ដែលគាត់ស្នើសុំឲ្យគាត់ថាមិនដឹងគាត់ចង់បានពីអីទេក៏ប៉ុន្តែគាត់ស្នើសុំឲ្យអនុប្រធាននឹងធ្វើទៅតាមគាត់ដោយយោងទៅតាមដែលគាត់ចំណេះដឹងរបស់គាត់នោះគឺថាគាត់ចង់ឲ្យកលាប់គឺថាធ្វើម៉េចឲ្យគាត់ឈ្នះសន្លឹកឆ្នោតគាត់ជាប្រធានាធិបតីបន្តតែពេលនោះអនុប្រធានបានបដិសេធ ចាសូមអរគុណលោកពូ Charles Mark you can resume to the address of the Congress and they surround the Congress building and there's several thousand of them as I said many with guns and shields and combat gear មនុស្សរាប់ពាន់នាក់បានទៅឡោមព័ទ្ធនៅគេហៅថាផ្ទះរបស់ប្រជាជន House of Congress ហ្នឹងគឺថាដែលពាក់ទៅដោយគ្រឿងគេថាសព្វាវុធដែលមានបានរៀបរាប់តាំងពីអាវក្រោះឬក៏ shield ដែលគេហៅថាដើម្បីជៀសវាងនៅអ្នកការវាយតប់ពី police អីទាំងអស់ហ្នឹងគឺថាគេធ្វើដំណើរចូលទៅគឺថាដោយវាយលុកឡោមព័ទ្ធនឹងផ្ទះរបស់ប្រជាជននៅពេលនោះបាទ ចាសូមអរគុណលោកពូ Charles Mark let's maybe do our closing in a little bit we have about 5 to 10 minutes Okay so the capital is not in a state it's its own entity called the District of Columbia they don't have a state militia like a National Guard in that they have something called the Capitol Police and then they have the Washington D.C. police but they were unprepared for the level of militia that showed up and the fact that they were heavily armed and ready for violence and so they created a standoff in front of the Capitol but they didn't have enough troops and the troops that they had the police department was not well prepared នៅពេលនោះឯងនៅក្នុងរដ្ឋយើងបានដឹងហើយរដ្ឋនានាគឺវាខុសគ្នាយ៉ាងណាមិញនៅរដ្ឋគេហៅថា Washington District of Columbia តំបន់គេហៅថារដ្ឋ District of Columbia នៅពេលនោះគឺថាខាងក្រសួងឬក៏អង្គការដែលពាក់ព័ន្ធទៅនឹងការរៀបចំខាងសន្តិសុខរៀបចំហ្នឹងគឺថាទោះបីជាគេខិតខំរៀបចំយ៉ាងណាក៏ដោយដែលចូលរួមទៅដោយខាងអង្គការខាងក្រសួងតម្រួតយោធាក៏ដោយក៏គេអត់មានដោយថាពេលនោះខាងតម្រួតយោធាគេមិនបានរៀបចំយកចិត្តទុកដាក់ឲ្យបានលំអិតបាទឲ្យបានលំអិតនេះក៏ជាកំហុសមួយដែរហើយគេខាងគេហៅថាខាងសហព័ន្ធដែលគេអ្នកការពារនៅទីផ្ទះរបស់ប្រជាពលរដ្ឋហ្នឹងគឺថាក៏មានការលំបាកនៅក្នុងការគ្រប់គ្រងឬក៏ទប់ស្កាត់នៅអ្វីដែលនឹងកើតមានឡើងនៅពេលនោះ Thank you, Laku Charles. Mark, can you explain a little bit? I think there is a subtle difference that you're trying to convey to us, having, being in the District of Columbia versus a normal state. I think that point got lost with us. All right. So states like California, they have a National Guard unit that's controlled by the governor and that can beef up local law enforcement by sending National Guard troops in anytime the governor declares something to be emergency. District of Columbia doesn't have that. They don't
have real backup like every other state. And so they're left to their little police departments, which are not used to this and did not plan for a large demonstration and the possible violence of marching to the Capitol with guns, trying to overthrow what was going on. ដល់ការភាសាខ្មែរគេហៅថាឆ្មាំជាតិគឺថាអ្នកបម្រើជាតិក៏ប៉ុន្តែគេហៅថាអ្នកបម្រើជាតិនៅក្នុងប្រទេសបាទនៅក្នុងប្រទេសបាទអ្នកទៅនោះបើតាមរដ្ឋ California រដ្ឋដទៃគឺថាគេមានគ្រប់គ្រាន់គេមានឆ្មាំជាតិហ្នឹងគឺគ្រប់គ្រាន់បាទមានគ្រប់គ្រាន់ក៏ប៉ុន្តែយ៉ាងណាមិញនៅឯ Columbia District of Columbia ហ្នឹងគេអត់មានឆ្មាំជាតិគ្រប់គ្រាន់ដើម្បីទប់ស្កាត់នោះទេអ្វីដែលកើតមានឡើងទេពីព្រោះវាមិនដែលកើតមានឡើងទី1ទី2ទៅទៀតហ្នឹងគឺថាខាងតម្រួតភាគច្រើនគឺថាជាតម្រួតហ្នឹងឯងដែលជាអ្នកគេពឹងផ្អែកទៅលើខាងតម្រួតនៅច្រើនជាងដូច្នេះភាពខុសគ្នារវាងទាំងពីរហ្នឹងដោយឡែកគឺនៅអ្វីដែលគាត់បានបញ្យល់អំបញ្ញមិញ សូមទោសយើងចិត្តអស់ពេលហើយយើងនៅសល់ពេលតែ5នាទីទៀតទេសម្រាប់កម្មវិធីថ្ងៃនេះបាទហើយចង់ឲ្យLaura បន្តការបកប្រែរបស់លោក Mark Coleman ទៅដើម្បីយើងបញ្ចប់កម្មវិធីថ្ងៃនេះបាទ Thank you លោកពូ Charles that was wonderful មិញដែលលោកពូ Charles គាត់បានបកស្រាយហ្នឹងគឺក្បោះក្បាយណាស់នាងខ្ញុំសូមអរគុណសម្រាប់សំខាន់ដែលមកគាត់ចង់និយាយហ្នឹងគឺថា state នីមួយៗគឺគេមានអំណាចរបស់គេដែលគេមានទាហានមានអីដែលអាចជួយពេលដែលយើងមានជួបប្រទេសអ្វីដែលដូចជាសម្រាប់សំខាន់ដែលយើងបានឃើញខែ1ថ្ងៃទី6ឆ្នាំ2021អញ្ចឹងប៉ុន្តែ Columbia អត់មានទេហើយគឺពេលវេលាមួយដែលពុះ control មែនទែនមានប្រជាជនមានកំភ្លើងផងហើយមានអ្នកតំណាងរាស្ត្រកំពុងតែនៅក្នុងធ្វើការសម្រាប់សំខាន់ដើម្បីគេហៅថា certified election ដើម្បីបញ្ចេញមកថាអ្នកណាជាអ្នកឈ្នះម្ល៉េះហើយការជ្រុះច្បល់ហ្នឹងគឺមានធំមហាធំថ្ងៃហ្នឹងហ្មងនាងខ្ញុំសូមអរគុណអ្នកទាំងអស់គ្នាដែលបានមកអង្គុយរៀនសូត្រជាមួយពួកយើងហើយនាងខ្ញុំសង្ឃឹមថាអ្នកទាំងអស់គ្នាបានទទួលការរៀនសូត្រដែលយើងខំយកមកពី MAYE TV ខាង Civil ផងហើយនាងខ្ញុំសូមអរគុណ Khmer TV ហើយលោកពូ Charles and thank you Mark for being here with us ខ្ញុំចង់សង្ខេបបន្តិចបាទព្រោះខ្ញុំបានស្ដាប់យូរមកហើយខ្ញុំចង់សង្ខេបបន្តិចដល់ការខ្ញុំដែលខ្ញុំយល់យ៉ាងម៉េចហើយបើសិនជាខ្វះខាតត្រង់កន្លែងណាសូមឲ្យបងឆាលសំហើយនឹង Laura ជួយបន្ថែមបាទតាមដែលខ្ញុំយល់មកគឺកើតហេតុនៅថ្ងៃទី1ខែ1ថ្ងៃទី6ហ្នឹងគឺដោយសារ2ចំណែកដោយសារចំណែកទី1ប្រធានាធិបតី Donald Trump មិនយល់ព្រមនៅresult បានន័យថាចម្លើយដែលបោះឆ្នោតមកហ្នឹងក៏អត់យល់ព្រមថាគាត់នឹងចាញ់ទេគេថាមាន fraud គឺថាដោយសារតែមានការលួចបន្លំស្លឹកឆ្នោតបានជាគាត់យល់ថាអញ្ចឹងប៉ុន្តែគាត់បានធ្វើការ lawsuit បានន័យថាគាត់ទាមទារតវ៉ាគាត់ប្រើច្បាប់ជាច្រើនគាត់មានមេធាវីគាត់មួយក្រុមធំគាត់ប្រើច្បាប់ជាច្រើនដើម្បីទាមទារតវ៉ាគ្រប់ state state 4ដែលគាត់ចាញ់ហ្នឹងគឺ state 4ហ្នឹងគឺគាត់តវ៉ា state ទាំង4ហ្នឹងឯងតវ៉ាមានរហូតដល់60 lawsuit បាទហើយមានរហូតដល់60ហ្នឹងគឺថាចាញ់ទាំងអស់កន្លែងណាមួយក៏គេអត់មានអាចឲ្យឈ្នះដែរព្រោះអីគឺអត់មានភ័ស្តុតាងអីពិតប្រាកដគឺអត់មានភ័ស្តុតាងដែលថាអ្វីទៅដែលស្លឹកមានអ្នកណាលួចស្លឹកឆ្នោតមានតែភ័ស្តុតាងដែលគាត់និយាយចេញមកគាត់ថាអានេះចេះដល់ប៉ុន្តែពាក្យចចាមអារាមគឺយកមកប្រើជាមួយនឹងច្បាប់អត់បានទេម្ល៉េះហើយពេលហ្នឹងដែលគាត់មិនព្រមហើយគាត់ក៏បាននាំទៅនិយាយទៅនឹងទល់មុខនៅ White House ហ្នឹង Capitol Hill ហ្នឹងគាត់បាននិយាយទៅប្រាប់អ្នកដែលចូលចិត្តគាត់ថានឹងឲ្យមកជួយធ្វើបាតកម្មដើម្បីយើងនឹងត្រឡប់បាន turn over ស្លឹកឆ្នោតហ្នឹងដើម្បីឲ្យគាត់ឈ្នះវិញក៏ប៉ុន្តែអ្នកដែលមកធ្វើហ្នឹងគឺមកដោយប្រើអំពើហិង្សាមកហើយប្រើអំពើហិង្សាបានជាកើតហេតុនៅថ្ងៃខែ1ថ្ងៃទី6ហ្នឹងបាទហើយជាកិច្ចការអ្វីជាច្រើនទៅទៀតដែលគាត់ចង់បង្ខំឲ្យ Vice President បាន Mike Pence ហ្នឹងឲ្យជួយធ្វើបៀបយ៉ាងម៉េចដើម្បីឲ្យគាត់ឈ្នះស្លឹកឆ្នោតដើម្បីគាត់បានស្លឹកឆ្នោតវិញក៏ប៉ុន្តែថ្ងៃទី6ខែ1ហ្នឹងគឺគ្រាន់តែជាថ្ងៃ
ធ្វើគេហៅថាធ្វើបនបង្គ្រប់សន្លឹកឆ្នោតហ្នឹងទេมันអាចអត់មានអ្នកណាកែកណីបានទាំងអស់ប៉ុន្តែគាត់ចង់គាត់បានគាត់នឹងមេធាវីគាត់បានជំរុញឲ្យអ្នកដែលចូលចិត្តគាត់អ្នកដែលស្រឡាញ់គាត់ហ្នឹងទៅធ្វើបាតកម្មហ្នឹងដើម្បីជួយកែសម្រួលប៉ុន្តែมันអាចបានមិនមានជ័យជំនះទេព្រោះហើយប៉ុន្តែមានការគ្រោះថ្នាក់ដល់ជីវិតដល់ទៅជា5នាក់បាទ5នាក់នៅក្នុងថ្ងៃទី1ថ្ងៃទី6ខែ1ហ្នឹងបាទហើយថ្ងៃនេះយើងអរគុណដល់ទូរទស្សនិកជនអស់ដែលបានតាមដានទស្សនាខ្មែរ TV ហើយយើងក៏ចង់អរគុណទៅដល់ Mark Coleman ហើយបងឆាវសុងហើយនិង Laura Som ដែលបានចំណាយពេលមកចូលរួមធ្វើកម្មវិធីនេះដែរហើយយើងនឹងវិលត្រឡប់មកជួបបងប្អូនទូរទស្សនិកជនអស់នៅសប្តាហ៍ក្រោយទៀតដើម្បីពិភាក្សាតទៅទៀតព្រោះរឿងនេះវែងឆ្ងាយណាស់ព្រោះខ្ញុំអត់ទាន់បានដឹងថាតើខ្ញុំមានសិទ្ធិជាអ្វីផងព្រោះថ្ងៃណាមួយខ្ញុំត្រូវតែដឹងថាខ្ញុំជាសាសជាអាមេរិកតែខ្ញុំមានសិទ្ធិអ្វីខ្លះបាទហើយប៉ុន្តែចុងមុននឹងយើងនឹងលាទូទាំងខ្ញុំទៅសូមឲ្យបងឆាវសុងមានពីអីជាចុងក្រោយនេះជួយផ្ដាំ and also Mark you have any last word for the audience for today because our program is going to end in just a few minutes. Yes, and you Mr. could go Coleman, after. please. Oh, you want him to go first? Okay, Mark. Well, I just want to say that the stage was set for the violence to take place, and next week we'll talk about what exactly went wrong to allow the rioters to invade the Capitol. អ្វីដែលកើតមានឡើងនេះគឺដូចថានៅក្នុងគណៈនោះគឺដោយសារតែការរៀបចំនោះដូចអ្វីដែលកើតមានឡើងម្ដងទៀតគឺថាតិចទៀតទៅសប្តាហ៍មុខយើងនឹងផ្ដោតភ្ជាប់ផ្សារភ្ជាប់ទៅអ្នកដែលគេហៅថាកោតក្រទាំងប្រមាណដែលចូលរួមនៅក្នុងកោតកម្មនៅថ្ងៃនោះនឹងយកមកបកស្រាយបំភ្លឺជូនទៅដល់ពុកម៉ែមីបងប្អូនយ៉ាងណាមិញតួនាទីដែលជាអ្នកដែលរៀបចំក្នុងសហគមន៍ក៏ដូចជាសកម្មជនមួយរូបនៅក្នុងសហគមន៍របស់យើងទីក្រុងឡង់ប៊ីខ្ញុំបាទឆាវសុងមានសេចក្តីសំណោះរីករាយនឹងចូលរួមនៅក្នុងវគ្គបន្តដើម្បីនឹងជួយធ្វើយ៉ាងណាជួយបំភ្លឺឲ្យបងប្អូនប្រជាពលរដ្ឋឲ្យមានចំណេះដឹងបាទដូចជាបងថូនីឡៃគាត់បានជំរាបជូនមុននឹងតែចឹងគឺថាយើងមកនៅសហរដ្ឋអាមេរិក30-40ឆ្នាំម្នាក់ក៏ប៉ុន្តែយើងអត់បានដឹងថាតើសិទ្ធិរបស់យើងមានអីខ្លះនោះទេដូច្នេះខ្ញុំសង្ឃឹមថានឹងខំរៀនសូត្រឲ្យបានច្រើនតទៅទៀតដើម្បីឲ្យដឹងថាតើសិទ្ធិរបស់ខ្ញុំមានអ្វីខ្លះទន្ទឹមនឹងនេះដែរខ្ញុំក៏សូមសង្ឃឹមថាបងប្អូនប្រជាពលរដ្ឋនឹងចូលរួមនៅក្នុងការយកចិត្តទុកដាក់ដើម្បីស្ដាប់ពីព្រោះបងប្អូនត្រូវចងចាំថាយើងទៅសិក្សាឬក៏យើងទៅជួលមេធាវីមកដើម្បីគ្រាន់តែបង្ហាញយើងចាយលុយច្រើនណាស់បងប្អូនយើងចាយលុយច្រើនណាស់បងប្អូនដូច្នេះការបម្រើផលប្រយោជន៍សហគមន៍របស់យើងគឺទោះបីយ៉ាងណាក៏ដោយយើងខ្ញុំខិតខំយ៉ាងអស់ពីសមត្ថភាពដើម្បីពំនាំមកនៅគេហៅថាអ្វីដែលមានសារៈសំខាន់ដើម្បីបម្រើនៅផលប្រយោជន៍រួមបាទដើម្បីនឹងផលប្រយោជន៍រួមដូច្នេះសូមអរគុណម្ដងទៀតដល់លោក Mark Coleman ក៏ដូចជាបងTony Lai ដែលបានផ្ដល់កិត្តិយសដល់យើងខ្ញុំបានមកចូលរួមបាទសូមអរគុណអូខេបាទបើអញ្ចឹង Laura មានអីចង់បញ្ចប់ដែរ Laura ចានេះខ្ញុំអត់ទេអរគុណលោកពូអរគុណលោកពូច្រើនបាននិយាយអូខេបាទអញ្ចឹងថ្ងៃនេះកម្មវិធីយើង slash ប៉ុណ្ណេះសិនថ្ងៃក្រោយយើងនឹងវិលមកជួបទូរទស្សនិកជនម្ដងទៀតនៅបន្តការពិភាក្សាអំពីច្បាប់នៅសហរដ្ឋអាមេរិកនេះច្បាប់រដ្ឋធម្មនុញ្ញច្បាប់សិទ្ធិរបស់ប្រជាជនគ្រប់រូបនៅក្នុងប្រទេសអាមេរិកយើងនេះបន្តទៅទៀតនៅសប្តាហ៍ក្រោយទៀតបាទសូមអរគុណដល់ទូរទស្សនិកជនទាំងអស់ដែលបានតាមដានទស្សនាខ្មែរ TV តាំងពីដើមរហូតមកបាទសូមជូនពរឲ្យទូរទស្សនិកជនទាំងអស់ជួបប្រទះតែសេចក្តីសុខប្រកបមុខរបររកស៊ីមានបានហើយមានសុខភាពល្អបរិបូរណ៍គ្រប់ក្រុមគ្រួសារបាទពីយើងខ្ញុំទាំងអស់គ្នាសូមអរគុណនិងសូមជម្រាបលាបាទចាសូមអរគុណ